អង្ការថ្ងៃ Halloween ហ្នឹងគឺថាពួកខ្ញុំដើរលេងឡើងពេញ Pub Street ហ្មងអ្នកនរគ្នាហើយគ្នារបស់ខ្ញុំហើយ cosplay ឡើងលយហ្មងអ្នកនរគ្នាសំខាន់ណាស់គេ DIY ខ្លួនឯងទៀតលយហ្មងសំខាន់ណាស់មុននឹងទៅហ្នឹងខ្ញុំបានប្រែកាយមិត្តភក្តិខ្ញុំពីបែបនេះឲ្យទៅជាបែបនេះសឹងតែថាមនុស្សពីរផ្សេងគ្នាហ្មងណា បងអូនយើងទៅមកទីពេញ អូនណា អូបង អូនមែនណាស្អាតណាស់ មើលជាមួយអត់ស្គាល់ ជួយបាយបងក៏ អត់ដល់ស្អាតអត់ ស្អាត ពេលហ្នឹងឡើងសើចហ្មងដោយសារពួកម៉ាក់របស់ខ្ញុំហ្នឹងគឺវាមើលអត់ស្គាល់មែនអ្នកគ្នាអត់ដឹងថាណាគេទេសូម្បីតែគាត់ខ្លួនឯងគាត់ភ្ញាក់ផ្អើលដែរដោយសារគាត់អត់ដែល make up style អញ្ចឹងអញ្ចឹងអ្នកគ្នាអញ្ចឹងទៅពេលដែល make up ទៅគាត់ឡើងភ្ញាក់ខ្លួនឯងដែរហ្នឹងណាដល់ពេលកាន់តែប្លែកខ្ញុំក៏បានដាក់សក់ឲ្យគាត់ទៅអ្នកគ្នាដោយសាររដងគាត់ថាឲ្យទៅពេលសក់គាត់ដុះតិចនឹងគាត់កាត់ខ្លីអត់ដែលបានសក់វែងឯងចឹងខ្ញុំដាក់សក់វែងម្ដងមើលដល់តែប្លែកឯងហើយខ្ញុំបានធ្វើការរៀបចំតុបតែងឲ្យគាត់តិចតួចមកអូយអ្នកគ្នាឡើងស្អាតហ្មងណានិយាយទៅពេលដែលខ្ញុំមកដល់ Pub Street ឃើញមនុស្សមកឡើងច្រើនហ្មងអូយគាត់តែឃើញចឹងហើយនឹកឃើញថាអ៊ំទូកវិញមិនដឹងមនុស្សមកច្រើនប៉ុណ្ណាទេសៀមរាបយើងហើយខ្ញុំនឹងពួកម៉ាក់ខ្ញុំមកនឹងគ្នាដើរលេងតែមួយជុំពីរជុំថតរូបថតវីដេអូអីលេងនឹងឯងក៏បានទៅផ្ទះវិញហើយនិយាយថាទៅនឹងសប្បាយនឹងមើលគេ cosplay គេធ្វើខ្មោចធ្វើអីមែនតើចំពោះបងប្អូនណាដែលចង់បានស្បែកមើលទៅ healthy ភ្លឺថ្លាមកពីខាងក្នុងអ្នកទាំងគ្នាអាចមកសាកញ៉ាំជាមួយនឹងវីតាមីនតងសុកជាមដែលហៅថា Plasera នេះបានវីតាមីនតងសុកជាមមកពី brand Felix នេះហើយគឺល្អខ្លាំងមែនតើមកអត្ថប្រយោជន៍របស់គេឡើងច្រើនជួយឲ្យស្បែករបស់យើងមើលទៅ healthy ភ្លឺថ្លាមកពីខាងក្នុងទៅសៃសក់និងកញ្ចក់ដៃអីលូតលាស់បានល្អមកជាពិសេសយើងមិនថែតែសម្រាប់ខាងក្រៅទេយើងត្រូវថែពីខាងក្នុងដែរចឹងអ្នកទាំងគ្នាអាចជ្រើសរើសញ៉ាំជាមួយនឹងវីតាមីនតងសុកជាមពី brand Felix បាន។